រីករាយជាមួយនឹងប្រូម៉ូសិនដ៏អស្ចារ្យមិនធ្លាប់មានពីមុនមកពីក្រុមហ៊ុន Ford ទឹកជន់ Ford Everest Titanium 2019នៅថ្ងៃនេះលោកអ្នកនឹងទទួលបាននៅតម្លៃពិសេសត្រឹមតែ 74,000 ដុល្លារតែប៉ុណ្ណោះសូមប្រញាប់រុះរានឡើងព្រោះចំនួនមានកំណត់សម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ